នៅក្នុងការសិក្សាមួយទើបចេញផ្សាយក្នុងទស្សនាវដ្តីសុខភាពអ្នកស្រាវជ្រាវអាមេរិកបានរាយការណ៍ថាមនុស្សចាស់អាយុចាប់ពី65ឆ្នាំឡើងទៅហើយបានឆ្លងកូវីដ-19ងាយនឹងធ្លាក់ខ្លួនមានជំងឺអាល់ហ្សាយមែរនៅឆ្នាំបន្ទាប់ជាមនុស្សចាស់ក្នុងវ័យសបាលគ្នាគ្មានឆ្លងកូវីដ បើជាមនុស្សចាស់អាយុលើសពី58ឆ្នាំហានិភ័យកើតជំងឺវង្វេងវង្វាន់មានកាន់តែខ្ពស់ខ្លាំងទៀតនៅមួយឆ្នាំក្រោយពីបានឆ្លងកូវីដ-19រួចគ្រោះមនុស្សចាស់ឆ្លងកូវីដធ្លាក់ខ្លួនមានជំងឺអាល់ហ្សាយមែរកើនឡើងខ្ពស់ក្នុងកម្រិតប្រមាណពី50ទៅ80%ក្រុមអ្នកស្រាវជ្រាវមិនភ្ញាក់ផ្អើលនឹងលទ្ធផលនៃការសិក្សានេះទេពីព្រោះគេធ្លាប់បានដឹងនិងធ្លាប់ចោទមេរោគសារកូវីដ ថាបង្កឲ្យប្រព័ន្ធប្រសាទមានភាពមិនប្រក្រតីនិងរលាកនៅលើរូបអ្នកជំងឺកូវីដ-19កន្លងមកក៏ប៉ុន្តែអ្នកស្រាវជ្រាវនៅមិនទាន់ដឹងច្បាស់នៅឡើយថាតើជំងឺកូវីដ-19ពិតជាភ្នាក់ងារបង្កឲ្យមានជំងឺអាល់ហ្សាយមែរឬក៏គ្រាន់តែជាភ្នាក់ងារពន្លឿនឲ្យជំងឺឆាប់បញ្ចេញរោគសញ្ញាដោយតាមពិតទៅនោះមនុស្សចាស់ឆ្លងកូវីដ-19ប្រុងមានជំងឺអាល់ហ្សាយមែរស្រាប់ទៅហើយ គេចាំបាច់ត្រូវធ្វើការសិក្សាស្រាវជ្រាវច្រើនទៀតមុននឹងអាចផ្ដល់ចម្លើយដ៏ប្រកបប្រជាបានចុះបាននិយាយអំពីការសិក្សាតាក់ទងទៅនឹងជំងឺអាល់ហ្សាយមែរផ្ទាល់វិញតែម្ដងតើអ្នកស្រាវជ្រាវបានដឹងបានស្គាល់អំពីជំងឺនេះយ៉ាងណាដែរសូមស្ដាប់ប្រសាសន៍របស់លោកសាស្ត្រាចារ្យហ្វីលីបអាមូយែលនាយកមូនិធិអាល់ហ្សាយមែរបារាំង អ្វីដែលគួរជាទីកត់សម្គាល់ប៉ុន្មានឆ្នាំចុងក្រោយនេះគឺគេបានដឹងថាជំងឺអាល់ហ្សាយមែរមិនមែនចាប់ផ្ដើមនៅពេលយើងចាប់បាត់បង់ការចងចាំទេជំងឺបានចាប់ផ្ដើមតាំងពីប្រាំដល់ម្ភៃឆ្នាំមុនឯណោះវាចាប់ផ្ដើមដោយយឺតៗសន្សឹមហើយក្នុងរយៈពេលនោះពេលខ្លះខ្លួនប្រាណយើងប្រឹងតតាំងនឹងជំងឺនេះយ៉ាងខ្លាំងនៅពេលចេញជារោគសញ្ញាឡើងមានន័យថាខ្លួនប្រាណយើងទប់ទល់វាលែងជាប់ ខួរក្បាលយើងលែងមានកោសិកាគ្រប់គ្រាន់សម្រាប់ដំណើរការហើយបច្ចុប្បន្នគ្រូពេទ្យគិតថាបើគេអាចកំណត់អត្តសញ្ញាណជំងឺអាល់ហ្សាយមែរបានតាំងពីដំបូងភ្លាមគេអាចផ្ដល់ការព្យាបាលដែលមានប្រសិទ្ធភាពដោយអាចបញ្ឈប់ជំងឺទាន់ពេលខួរក្បាលអ្នកជំងឺនៅមានដំណើរការគ្រប់គ្រាន់នៅឡើយស្រីរាងកាយមានសមត្ថភាពតតាំងនឹងជំងឺជាចំណុចសំខាន់នៃការពិចារណារោគថ្នាំមកព្យាបាលជំងឺ est un élément important de la réflexion qu'on a actuellement sur le traitement de cette maladie pour laquelle malheureusement nous n'avons toujours pas de traitement. នៅ លើ ពិភព លោក បច្ចុប្បន្ន មាន មនុស្ស ជាង 50 លាន នាក់ កើត ជំងឺ វង្វេង វង្វាន់ អាល់ហ្សាយមែរ សញ្ញា រោគ ដែល គេ ជួប ញឹក ញយ ជាង គេ គឺ ការ បាត់ បង់ ការ ចង ចាំ ប៉ុន្តែ មិន មែន ជា រោគ សញ្ញា រួម តែ មួយ នៃ ជំងឺ អាល់ហ្សាយមែរ ទេ ដោយឡែកការស្រាវជ្រាវជាច្រើនផ្សេងទៀតបានបង្ហាញឲ្យឃើញថាជំងឺវង្វេងវង្វាន់នេះគឺជាជំងឺបង្កឡើងដោយមូលហេតុច្រើនយ៉ាងដូច្នេះគេក៏អាចបញ្ចេញសកម្មភាពទប់ស្កាត់ជំងឺបានតាមរយៈការការពារតាំងពីនៅវ័យក្មេងដើម្បីឲ្យខួរក្បាលមានសុខភាពល្អពេញលេញហើយមិនងាយកើតជំងឺអាល់ហ្សាយមែរ ក្រៅអំពីលើកទឹកចិត្តអ្នកថែទាំមនុស្សចាស់កើតជំងឺអាល់ហ្សាយមែរនិងជំរុញប្រទេសបារាំងឲ្យស្រាវជ្រាវរោគវិធីប្រយុទ្ធប្រឆាំងនឹងជំងឺប្រព័ន្ធប្រសាទមួយនេះជារៀងរាល់ឆ្នាំនាឱកាសទិវាពិភពលោកមូនិធិអាល់ហ្សាយមែរបារាំងតែងតែព្យាយាមធ្វើគ្រប់យ៉ាងបញ្ជ្រាបនិងផ្តល់ព័ត៌មានដល់សាធារណជនទូទៅអំពីមធ្យោបាយការពារនិងពន្យឺតពេលកុំឲ្យឆាប់មានរោគសញ្ញានៃជំងឺវង្វេងវង្វាន់កើតឡើងទាន់ Aujourd'hui, quand on regarde ce que sera la maladie d'Alzheimer dans 20 ans, on espère tous qu'on aura trouvé. យើងសង្ឃឹមគ្រប់គ្នាថានឹងរកឃើញថ្នាំសម្រាប់ព្យាបាលប៉ុន្តែពាក្យសន្យាដែលទំនងជាអាចសម្រេចបានគឺជួយមនុស្សកុំឲ្យឆាប់កើតជំងឺអាល់ហ្សាយមែររុញអាយុឲ្យក្រលិចរោគសញ្ញាដំបូងនៃជំងឺបើកើតអាល់ហ្សាយមែរនៅអាយុ85ឆ្នាំវាប្រសើរជាងកើតនៅអាយុ70ឆ្នាំព្រោះយើងអាចចំណេញពេលដប់15ឆ្នាំក្នុងការរស់នៅដោយធម្មតានិងប្រកបដោយគុណភាពឥឡូវនេះវេជ្ជសាស្ត្រដឹងថា អាស្រ័យទៅលើគុណភាពនៃការរស់នៅគេអាចពន្យារអាយុឲ្យក្រកើតជំងឺអាល់ហ្សាយមែរបានពី3 4ឬ5ឆ្នាំ
បាទអ្នកអាចបដូរទម្លាប់នៃការរស់នៅប្រឹងបញ្ចេញសកម្មភាពជាក់ស្ដែងក្នុងការថែរក្សាសុខភាពខួរក្បាលនោះអ្នកនឹងអាចចំណេញពេលវេលាបាន3-4ឆ្នាំជាប្រកបសូមចាប់ផ្ដើមថែរក្សាធនធានខួរក្បាលចាប់តាំងពីអាយុ48ឆ្នាំឡើងទៅដោយបំពេញខួរក្បាលដោយធ្វើកីឡាហាត់ប្រាណនិងទទួលទានឲ្យបានត្រឹមត្រូវគ្រប់គ្រាន់ Tôt à 45 ans, vous créez votre capital cerveau en le stimulant, en lui faisant faire du sport, en le nourrissant bien, et vous verrez comme ça vous pourrez repousser le plus tard possible. គឺដោយប្រើខួរក្បាលឲ្យធ្វើការកោសិកាខួរក្បាល1អាចមានសមត្ថភាពតបភ្ជាប់ជាមួយនឹងកោសិកាខួរក្បាល10,000ផ្សេងទៀតហើយនៅក្នុងខួរក្បាលរបស់មនុស្សមានកោសិកាជាមធ្យមចំនួន 80,000លានអញ្ចឹងហើយបានជាយើងអាចធ្វើកិច្ចការថ្មីបាននិងចងចាំបាននោះ ដោយសារសមត្ថភាពនេះទើបគេចាត់ទុកខួរក្បាលថាជាសាច់ដុំដែលត្រូវតែភ្ញួយបំពន់ជាប្រចាំ ដើម្បីថែរក្សាកោសិកានិងបង្កើនសមត្ថភាពរបស់ខួរក្បាលជាប់ជារៀងរហូតមិនចាំបាច់អ្វីត្រូវប្រើបញ្ញាប្រឹងរៀនដើម្បីខ្លាយទៅជាអ្នកចេះដឹងទេត្រឹមតែស្វែងរកសកម្មភាពថ្មីឲ្យខួរក្បាលធ្វើប្រឹងរៀនផ្ចង់ប្រឹងចាំប្រឹងសម្រេចកិច្ចការគឺគ្រប់គ្រាន់ហើយនិយាយដោយខ្លីគឺត្រូវតែចាក់ចេញពីគំនិតលងតែក្នុងភាពស្រណុកស្រួលស្រួលងាយងាយ ជាឧទាហរណ៍ដើម្បីបង្កើនធនធានខួរក្បាលសូមសាកល្បងរៀនលេងភ្លេងរៀនភាសាបរទេសរៀនប្រើរបស់ថ្មីចាប់របរថ្មីរៀនទន្ទេញប៉ារ៉ូលចម្រៀងរៀនលេងល្ខោននិងសាកល្បងប្រើដៃឆ្វេងបើអ្នកមានទម្លាប់ធ្វើការខាងស្ដាំឬក៏បញ្ច្រាស់មុខវិញបន្ថែមពីលើការបញ្ចេញចលនានិងហាត់ប្រាណសូមអានកាសែតជារៀងរាល់ថ្ងៃអានសៀវភៅជារៀងរាល់ពេលមុនចូលសម្រានធ្វើបញ្ជីឡើងសារហើយខិតខំចងចាំរៀនលេងល្បែងកំសាន្តដើម្បីប្រើខួរក្ប